បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវីដេអូនេះខ្ញុំសូមបង្ហាញបងប្អូនពីរបៀបដោះប្រឡុកលេខទូរស័ព្ទដែលយើងច្រឡំប្រឡុករបស់គេហើយប្រឡុកនេះគឺយើងតេទៅគេចូលហើយខាងគេមិនអាចខំមកយើងចូលបានទេវាលោតពាក្យថាជាប់រវល់បាទបើសិនជាយើងអត់បានចាប់អារម្មណ៍យើងអត់ដឹងទេកន្លែងហ្នឹងបើយើងច្រឡំចុចតាមបានទីចេះបើសិនជាចុចជាប់តែអញ្ចេះហើយចុចច្រឡំ add block គឺ block បាត់ហើយប៉ុន្តែសម្រាប់ទូរស័ព្ទខ្លះពេល block បាត់គឺបាត់លេខក្នុងហ្នឹងហ្មងរកអត់ឃើញទេរកអត់ឃើញអាលេខទូរស័ព្ទដែលបានជាប់ block ហ្នឹងហើយតែបើសិនជាយើងចង់ដោះ block វាវិញលូត្រាតែយើងនឹងចូលទៅក្នុង setting ទើបរកលេខទូរស័ព្ទនឹងឃើញហើយមានរបៀបប្រើរបៀបដោះខ្លះទៀតចុចតាលើលេខទូរស័ព្ទហ្នឹងមកវាលូតពាក្យថាunblock នៅខាងហ្នឹងមកលូត unblock ហ្នឹងមកបាទប៉ុន្តែអានេះខ្ញុំសូមបង្ហាញនៅក្នុងទូរស័ព្ទមួយនេះគឺវាលូតមកផ្សេងរបៀបផ្សេងខុសគ្នាទៀតចឹងណាបងប្អូនប៉ុន្តែបងប្អូនឃើញលេខហ្នឹងបើម្ចាស់គេប្រាប់ថាណែទូរស័ព្ទរបស់បងហ្នឹងខលអត់ចូលទេគេលូតថាចោលវល់អញ្ចឹងហើយបើសិនជាឃើញលេខទូរស័ព្ទណាដែលគេប្រាប់មកម្ចាស់គេហ្នឹងឧទាហរណ៍ទូរស័ព្ទលេខទូរស័ព្ទនេះចុះចុចឲ្យជាប់មកបាទបន្ទាប់មកវាលូតពាក្យនេះនេះនៅកន្លែង add to block នេះអូ add to black នេះបងប្អូនblacklist ប៉ុន្តែបើសិនជាវាជាប់វាដាក់វាថា unblock អញ្ចឹងបងប្អូនចុច unblock មកវាដាច់បាត់ហើយបាទហើយទូរស័ព្ទផ្សេងទៀតវាមានរបៀបដោះផ្សេងទៀតឧទាហរណ៍ជាប់អញ្ចឹងវាឃើញលេខទូរស័ព្ទអញ្ចឹងបងប្អូនចុចលេខសញ្ញាឧទានមកវាដូចដូចគ្នាទេចុចសញ្ញាឧទាននៅកន្លែងហ្នឹងវាលូតពាក្យថា unblock ហ្មងបងប្អូនបាទហើយមួយប្រភេទនេះទៀតឥឡូវខ្ញុំសុំបង្ហាញនេះវាដោះងាយទេអូឥឡូវខ្ញុំសុំបង្ហាញពីរបៀបដោះក្នុង setting បើសិននៅក្នុងនេះវាអត់មានឃើញលេខទូរស័ព្ទទេអញ្ចឹងយើងចូលទៅក្នុង call setting បងប្អូនបើកក្រោយមកហើយចូលទៅក្នុង setting នេះបាទចូល setting មកបន្ទាប់មករកពាក្យថា call setting ប៉ុន្តែបងប្អូននេះចូលកន្លែងនេះចូលកន្លែងនេះចូលកន្លែង sim card នេះមកបន្ទាប់មក scroll មកក្រោមនេះ call setting បាទមករកកន្លែងនេះហើយនេះបងប្អូនបាទ call settingនៅកន្លែងនេះយើង clear វាចោលអស់បងប្អូនបើសិនជាមានជាប់នៅកន្លែងណាក៏មានបញ្ហាដល់ពេល call ដែរឧទាហរណ៍ SIM phone អញ្ចឹងខ្ញុំមាន SIM 2ខ្ញុំចាំបន្តិចបងប្អូននេះវាអត់ជាប់ទេហើយបងប្អូនចុចមើលមួយមួយមួយទៅបើសិនជាជាប់មួយណាដោះចេញមួយនឹងទៅហើយរបៀបដោះនៅអានេះគឺបិទមកក្រោយបាទចូលកន្លែង call នឹងវិញបន្ទាប់មកចុចលេខ tray 2នេះបាទហើយជាប់មកបន្ទាប់មកចុចលេខ block នេះបងប្អូន and filter ហ្នឹងនេះបងប្អូនលូតពាក្យថា block call ហើយនិង block message បាទបើសិនជានៅក្នុង message នេះឬក៏លេខ block ហ្នឹងវាជាប់លេខច្រើនដែលយើងមិនបាន block ឬក៏យើងច្រឡំ block ហ្នឹងបងប្អូនឃើញលេខហ្នឹងនេះលេខដែលខ្ញុំប្រាំ block ចុចលើវាមកលើវាជាប់មកបងប្អូននេះលោកពាក្យថា remove from blacklist បាទចុច remove វាមកបាទរួចហើយបងប្អូនរួចស្អាតហើយបាទបើសិនជាដោះហើយហើយយើងអត់ដឹងថាវាបាត់ដាច់ឬមិនដាច់ហើយនៅក្នុងនេះវាលោតមកហើយដាច់ដាច់យើងឆែកមើលឬក៏អត់ឃើញលេខទូរស័ព្ទនៅនឹងយើងលុបបាត់ឬក៏មិនយើងឲ្យម្ចាស់គេខលមកប្រាប់ថាឲ្យខលមកយើងមើលចុចរវល់ទៀតអត់បាទបាទអរគុណបងប្អូនជម្រាបលាជួបគ្នាវីដេអូក្រោយកុំភ្លេចចុច Subscribe Channel យើងខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗបាយបាយ